អូទៅមើលសិនមើលចុងភៅធ្វើអីថ្ងៃហ្នឹងណាพี่ชันจะตั้งเชิดอู้แหมจองปืนแท้อายุไงนะสิปรึกก็สิปรึกแหมกอหอมอ่ะกอหอมกอขมายอ่ะกอทมอดเด้อแหมយ៉ាអីយ៉ាចំផៅលេងហើយអូហូអានឹងយ៉ាយីមិញអូមកសៅឆាមានកតាំងទៀតអូខ្ញុំដាក់ដបជើងហ្នឹងនេះស្គៀស2ស្គៀស3តឯងនេះចុយអ្នកអ្នកស្លោអៀនកាមេរ៉ាហូបលេងកើតបាត់អាមេរិកកាសែងទៀតអូនអត់អីទេអាហ្នឹងអាហាំងលើចោលបាទបាញ់កាញ់ចូលដើម្បីខ្លាយជាមីកតាំងមីកតាំងរឹងជ្រឹះអស់ហើយបាត់ទៅមិនអត់អីទេត្រូវភ្លើងសុនវិញហ្នឹងអូចាំយ៉ាមានជើងកាមេរ៉ាអញ្ចឹងណាយដល់វគ្គវៃស្ទឹមសិនអើវៃសិនណាតើវាជិនពងបងប្អូនយ៉ាអូចាឡាប់កើតមកខ្ពស់អញ្ចឹងណាកើតមកក៏យកខ្ពស់មកតាមអញ្ចឹងតើតឡាប់មិនអត់ឡាប់អត់ចូលកាមេរ៉ានេះសំខាន់ថាតើខ្លាញ់ខ្លាញ់ជិនពងដែលមិនអូតាលីងលីង
បីលីក៏ដឹងអូអត់ទេវាកោចំស្បៅនឹងកបតលៀងផ្ទុះចោបបងបាយលៀងបាទតោះដាក់ចោលកុំពងចោលអូចាំតែអូនទៅពីនឹងពងអត់ស្អាតនេះវាជាប់ចាំលេងដាក់ចោលដាក់ចោលហើយពងទី1អូនៅមានវែងមួយទៀតហ៎ឯឆានវិញមួយទៀតមកទូមួយទៅទៅទូចាំងហំបាយទៅចុះនៅអត់អើមើលទៅដូចឡាយទៅវីដេអូដាក់ YouTube ទៅធ្វើទៅអើមើលដូចឡាយបងអរអត់សូស្រីបងប្អូនទេញ៉ាំម៉ៃក្មេងអីច្រឡំម៉ែតើខ្លួនណាទៅមើលអូអញស្អាតចាំខ្ញុំម្ដងទៅស្បាំទៅហើយខ្ញុំសុំឲ្យម៉ែខ្ញុំឲ្យបងចែកពងទាជាប់នៅជាប់នៅអាស្ទើឆៅស្ទើឆ្អិនណាគេអត់ឲ្យញ៉ាំនេះគេឲ្យញ៉ាំឆ្អិនណាមិនណៃទេអាយ
ចានឆែកអូអូហូមិនផ្ទៃប្រើដៃអញ្ចឹងមិនឆ្ងាញ់អូហូអាហ្នឹងអាឆ្អិនណាអាហ្នឹងអាឆ្អិនអានេះក៏ឆ្អិនដែរនេះអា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 ជាប់ភ្លៅផបងនេះឆ្អិនផប៉ាឆ្ងាញ nhằm bánh canh thôi ấy đó đó vậy cà phê rồi cà phê sra cà mong cái lùa cái cà phê trong sra các bạn trong chắc các bạn xong cà phê sra mùi máu nhằm đi cà tăng thôi đó vậy nhằm cà phê តែតបពីញ៉ាំប៊ីកតាំងឆាខ្លួនឯងហាប់ពេលប្រកហើយដល់វាញ៉ាំកាហ្វេម្ដងអាពេលផងគុណឆុងណាឆ្ងាញ់ចឹងអាគុណញ៉ាំអ្នកលក់កាហ្វេហ្នឹងឆ្ងាញ់ក្រាបពីកាហ្វេផងគុណញ៉ាំមកឆ្ងាញ់ហ៎ឯងផងគុណណា logo អីគេដែរ one cup
ីតែបាត់ដបងព្រឹកព្រឹកឡើងអ៊ូអសួស្តីអ្នកលួបើទិញកាហ្វេមួយយកស្ដៅណាអ្នកលួបយកស្ដៅហ៎អ្នកលួបស្អាត